សួស្តីចាអរគុណច្រើនមែនតើនៅការគាំទ្រការស្រឡាញ់រាប់អានពីអ្នកទាំងអស់គ្នាខ្ញុំទទួលបាន500 subscriber សម្រាប់ Channel YouTube របស់ខ្ញុំចាវាគឺជារឿងដែលខ្ញុំរំភើបចិត្តព្រោះដោយសារតែខ្ញុំដឹងថាអ្នកដែល subscribe នៅក្នុង Channel YouTube របស់ខ្ញុំគឺជាអ្នកដែលពេញចិត្តនឹងការចែករំលែករបស់ខ្ញុំចូលចិត្តការចែករំលែករបស់ខ្ញុំហើយក៏ជាការបង្ហាញឲ្យឃើញថាការចែករំលែករបស់ខ្ញុំគឺមានប្រយោជន៍ដល់តើក៏គ្នាចាអរគុណច្រើនមែនតើនៃការឆ្លាញ់រាប់អាននេះចាអញ្ចឹងយើងនឹងបន្តដំណើរនៅលើផ្លូវនៃការស្វែងរកខ្លួនឯងនៅលើផ្លូវនៃការរៀនឆ្លាញ់ខ្លួនឯងរៀនផ្ដល់សុភមង្គលឲ្យខ្លួនឯងនេះរួមគ្នាតទៅទៀតចាហើយសូមផ្ដាំបន្ថែមថាកុំគិតថាវាគឺជាការដែលយើងអាត្មានិយមដែលយើងរៀនឆ្លាញ់ខ្លួនឯងរៀនផ្ដល់សុភមង្គលឲ្យខ្លួនឯងព្រោះអីវាគឺជាគ្រឹះដើម្បីយើងចេះឆ្លាញ់អ្នកផ្សេងនិងចេះផ្ដល់សុភមង្គលឲ្យអ្នកផ្សេងដែរចា